Amen. សូមប្រងទានពរបងប្អូនទាំងអស់គ្នាតាមបណ្ដាញ Facebook និង YouTube សូមប្រងទានពរសូមប្រងទានពរថ្ងៃនេះជាថ្ងៃច័ន្ទទី18ខែ2ឆ្នាំ2019 Amen. អរគុណបងអរគុណបងសូមបងប្អូនប្រកបដោយព្រះពរនិងព្រគុណនៃព្រះ Amen. វិចិត្រសូមប្រងទានពរគុណសូមព្រះអម្ចាស់ទានពរសូមព្រះអម្ចាស់ទានពរអេមែនអេមែនអេមែនថ្ងៃនេះចង់ប៉ាប៉ាចង់ចែករំលែកការចែកដឹងខ្លះព្រោះមានសំណួរកូនប៉ាគាត់សួរគាត់សួរថាថាលោកគ្រូបើសិនជាលោកគ្រូមិនឲ្យញ៉ាំអីក្នុងពេលយប់ឬក៏មិនឲ្យដេកជាមួយអ្នកណានៅពេលយប់ឬក៏មិនឲ្យគេមកប៉ះពាល់យើងបាននៅពេលយប់នៅពេលក្នុងការយល់សប្តិហ្នឹងតើធ្វើយ៉ាងម៉េចឲ្យយើងនឹងទប់ខ្លួនប្រាណបានតើធ្វើយ៉ាងម៉េចឲ្យយើងឈ្នះវិញ្ញាណក្នុងការយល់សប្តិហ្នឹងបានសំណួរនេះសំខាន់ណាស់បងប្អូនណាហើយប៉ាប៉ាជឿថាមានបងប្អូនខ្លះសួរដូចគ្នាដែរអីមែនតើធ្វើយ៉ាងម៉េចឲ្យយើងមាំមួនក្នុងការយល់សប្តិតើធ្វើយ៉ាងម៉េចឲ្យយើងចេះបដិសេធគេក្នុងការយល់សប្តិតើធ្វើយ៉ាងម៉េចឲ្យយើងអាចវាយរៈអសោយក្នុងការយល់សប្តិតើធ្វើយ៉ាងម៉េចឲ្យយើងយកឈ្នះក្នុងការយល់សប្តិដើម្បីឲ្យយើងឈ្នះនៅខាងសាច់ឈាមដែរតើធ្វើយ៉ាងម៉េចឲ្យយើងយកជ័យជំនះបានអីមែនជំហានទី1ទទួលព្រះវិញ្ញាណបរិសុទ្ធអតិថានភាសាដតីឲ្យបានច្រើនបំផុតដេកដើរឈរអង្គុយអតិថានជាប់រហូតដេកដើរឈរអង្គុយអតិថានរហូតធ្វើម្ហូបអតិថានបោកគក់អតិថានលាងចានអតិថានជូតផ្ទះអតិថានទៅធ្វើការអតិថានភាសាដតីគ្រប់ពេលវេលាឥតឈប់ឈរជំហានទី1អេមែនជំហានទី2អនាម័យភ្នែកមាត់ត្រចៀកមានន័យថាបើសិនជាយើងនឹកឃើញឧទាហរណ៍ថាក្នុងពេលរាត្រីមានមនុស្សគេចូលចិត្តមកដេកជាមួយយើងក្នុងពេលរាត្រីនៅខាងសាច់ឈាមខាងក្រៅនេះយើងរៀនបដិសេធតែណាឧទាហរណ៍ថាមនុស្សប្រុសគាត់រមែងតែដៀងទៅមើលឃើញមនុស្សស្រីស្អាតហើយដូច្នេះហើយមនុស្សប្រុសនឹងគួរតែរៀនបដិសេធអ្វីៗដែលយើងធ្វើនៅខាងឋានសាច់ឈាមនេះនឹងមានផលប៉ះពាល់នឹងឋានវិញ្ញាណពេលណាយើងដេកក្នុងពេលរាត្រីនឹងគឺជាឋានវិញ្ញាណដែលយើងកំពុងតែដើរអីមែនមានន័យថាយើងត្រូវរៀនបដិសេធមន្តគមនៅខាងសាច់ឈាមនេះពេលយើងឃើញកលេសទៅឃើញមនុស្សស្រីស្អាតពឹបយើងមើលម្ដងទៀតជាប់ប៉ក់ណាហើយដូច្នេះយើងអត់ត្រូវយកភ្នែកមើលទៀតទេយើងដឹងថាគេនោះរៀបចំស្អាតហើយឬក៏មានមន្តគមហើយយើងដឹងហើយធ្វើឲ្យយើងមើលម្ដងទៀតហើយយើងដឹងហើយមិនបាច់យកភ្នែកមើលទៀតទេអូខេហើយដូច្នេះយើងវឹកហាត់ហ្នឹងតើទី1យើងអធិដ្ឋានភាសាដតីឲ្យច្រើនទី2យើងអនាម័យភ្នែកមាត់ត្រចៀកយើងរឿងមហូបបបាក់បន្តិចចំពោះបងប្អូនស្រីស្រីគាត់ថាប៉ាប៉ាយប់ឡើងរឿងមនុស្សប្រុសមនុស្សអីមកក្បែរដូចមិនសូវទេប៉ុន្តែសបូយើងគេគឺអង្គុយតែញ៉ាំយប់ឡើង
អ្នកខ្លះញ៉ាំនំបញ្ចុកអ្នកខ្លះញ៉ាំម្ជូរអ្នកខ្លះញ៉ាំហើយវាដាក់រហូតនៅពេលរាត្រីហ្នឹងចុះថាសំណួរសួរថាម្ដងទៀតតើធ្វើដូចម្ដេចឲ្យយើងមកមួនឋានវិញ្ញាណទី1អធិដ្ឋានភាសាដតេហេតុអីភាសាដតេនាំឲ្យយើងមកមួននឹងឋានវិញ្ញាណពេលណាយើងអធិដ្ឋានភាសាដតេគឺព្រះវិញ្ញាណបរិសុទ្ធអធិដ្ឋានជំនួសយើងពង្រឹងយើងឲ្យយើងខ្ជាប់ខ្ជួនជាមួយនឹងព្រះអាមែនទី2អនាម័យភ្នែកមាត់ត្រចៀកហើយទី3តមអូខេតមលោកប៉ាប៉ាថ្ងៃនេះជាថ្ងៃ53ហើយអូខេជាថ្ងៃទី53ឆ្នាំតមិញប៉ាប៉ាធ្វើ52ថ្ងៃឆ្នាំនេះមកដល់ពេលនេះគឺ53ថ្ងៃហើយអីមែនប៉ាប៉ាធ្វើតាំងពីថ្ងៃ28តមតាំងពីថ្ងៃ28ខែ12មកអូខេជាការពិតណាស់យើងតមយើងមិនបាច់ទៅប្រាប់គេប្រាប់អីទេប៉ុន្តែក្នុងការរៀនសូត្រប៉ាប៉ាលើកទឹកចិត្តឲ្យប្រាប់អូខេអូខេអូខេទ្រីវិចិត្រថាយកសពឃើញឆ្កែខំប៉ាគាត់ឲ្យព្រលឹមឡើងដេញវាទៅអូខេអឺឆ្កែនឹងតំណាងឲ្យវិញ្ញាណកខ្វក់អូខេអឺបើបងប្អូនយកសពឃើញឆ្កែឃើញកពើឃើញសត្វសាហាវគឺវាចង់បំភ័យបងប្អូនណាស់ណែវាចង់ដាក់មន្តគមហើយកុំរត់នៅខាងសាច់ឈាមនេះក៏ដោយថាបងប្អូនចូលចិត្តខ្លាចសត្វឆ្កែបងប្អូនដើរឃើញសត្វឆ្កែបងប្អូនជួយស្ងៀមទៅវឹកហាត់សេចក្តីជំនឿហ្នឹងហើយក្នុងការយកសពពេលណាសត្វឆ្កែមកដល់បងប្អូនអត់រត់ទេអូខេហើយវាយវាអត់ងាប់ទាល់តែមានអ្នកយកពូថៅអូខេគុនក្នុងការយកសពគឺគ្រប់សពបែបយ៉ាងប៉ុន្តែនៅឋានវិញ្ញាណគឺដូចយើងដើរក្នុងការយកសពអញ្ចឹងណាបើបងប្អូនអត់ដើរក្នុងឋានវិញ្ញាណអឺឋានវិញ្ញាណដោយបងប្អូនដេកយកសពអញ្ចឹងបងប្អូនឃើញសត្វឆ្កែបងប្អូនខ្លាចបងប្អូនឃើញក្រពើបងប្អូនខ្លាចបងប្អូនឃើញខ្លាបងប្អូនខ្លាចបងឃើញសត្វពស់បងប្អូនខ្លាចនៅឋានវិញ្ញាណបងប្អូនសត្វអស់នឹងមានក៏ប៉ុន្តែវាក្រិចវាក៏ខ្វក់ជាងនឹងរាប់រយដងហើយវាមិនមែនទូចទូចទេណាអាប៉ុណ្ណាក៏មានអារូបរាងមិនក៏មានដែរណាបើសិនជាសត្វពស់បើបងប្អូនឃើញនៅនេះប៉ុណ្ណាក៏ផ្លូវប៉ុណ្ណាក៏ពួនដែរបងប្អូនថាធំណាស់បងប្អូនអត់ដែរឃើញឋានវិញ្ញាណទេណាជួនកាលពស់ខ្លះរុំព័ទ្ធផ្ទះទាំងមូលរុំព័ទ្ធព្រះវិហារទាំងមូលរុំព័ទ្ធបន្ទីពេទ្យទាំងមូលពស់នៅឋានវិញ្ញាណអូខេបើបងប្អូនឃើញសត្វឆ្កែបងប្អូនខ្លាចបងប្អូនបើនៅឋានវិញ្ញាណវិញមានសត្វខ្លះវាធំជាងសេះទៅទៀតឆ្កែណាហើយវាមានចកោមណាវាមានស្នែងវាចេះនិយាយវាចេះប្រឡាចបើចឹងមកថាយើងវឹកហាត់នៅឋានលោកីនេះឲ្យមមួនទៅចឹងមកថាអធិដ្ឋានភាសាដតីទី1ឲ្យបានច្រើនអនាម័យភ្នែកមាត់ត្រចៀកហើយតមអត់អធិដ្ឋានអូខេតមអត់អធិដ្ឋានដើម្បីអីដើម្បីយើងមមួននៅក្នុងរាត្រីមមួនឋានវិញ្ញាណបើបងប្អូនមិនដែលបដិសេធឧទាហរណ៍បងប្អូនចូលចិត្តបងអែមណាស់រាល់ថ្ងៃហ្នឹងហើយយប់ឡើង
អូខេលោកគ្រូទំទទួលចាក់ប្រេងតាំងឲ្យនាយឯងហើយលោកគ្រូប្រាប់ថាកុំញ៉ាំអីសោះណាយប់ឡើងណាដល់យប់ឡើងនឹងគេលើកបង្អែមមកក្របខ្នោសារាយមិនដឹងបងប្អូនចូលចិត្តអីទេក៏ប៉ុន្តែគេលើកអារបស់នឹងមកបងប្អូនទ្រាំមិនបានញ៉ាំក្នុងពេលរាត្រីវាដាក់មនគមចូលក្នុងរូបរាងកាយបងប្អូនបាទហើយព្រលឹមឡើងបងប្អូនអត់ដេញវាទៀតវាឲ្យមានផលវិបាកហើយបងប្អូនថាព្រះអង្គចាក់ប្រេងតាំងឲ្យហើយហើយដូចខ្ញុំមិនចម្រើនអញ្ចឹងអាមែនដោយសារបងប្អូនអត់អនាម័យភ្នែកមាត់ទីជីអត់អធិដ្ឋានភាសាដតេហើយអត់ទប់ស្កាត់រឿងរ៉ាវនៅពេលរាត្រីហ្នឹងអ្នកខ្លះទៀតមួយចំនួនទៀតអធិដ្ឋានជីហើយដល់ត្រឡប់ទៅផ្ទះវិញដេកយប់ហ្នឹងឈឺខ្លាំងជាងមុនទៅទៀតពីព្រោះខ្មាំងសត្រូវវាវាយលុកក្នុងពេលរាត្រីមកពីបុគ្គលនឹងអត់ចេះអនាម័យភ្នែកមាត់ទីជីអត់ធំធាត់ខាងឯពលឹងវិញ្ញាណអញ្ចឹងថានៅពេលណាយើងជឿយើងអតិថានព្យាបាលជាហើយយើងត្រូវប្រាប់គេថាបើអ្នកចង់ជាដាច់ពិតប្រាកដត្រូវតែខ្ជាប់ជួនជាមួយនឹងព្រះអង្គថ្វាយខ្លួនធ្វើបុណ្យជាមួយទឹកហើយអនាម័យភ្នែកមាត់ទីជីនៅខ្ជាប់ជួនជាមួយនឹងព្រះរហូតបានបងប្អូនមានសង្ឃឹមបើមិនអញ្ចឹងទេភាកច្រើនណាអ្នកដែលខាងលោកីគេឲ្យយើងអ្នកខាងពុទ្ធសាសនាគេឲ្យយើងទីឋានគេជាគេសបាយប៉ុន្តែការជាការសបាយនឹងអត់បានយូរអង្វែងទេនៅពេលណាគេត្រឡប់ទៅផ្ទះវិញគេនឹកឃើញថាគេជាហើយហើយដូច្នេះគេបួងសួងសែនពេលនោះក៏ធ្វើអ្វីដែលខុសនាំអនុញ្ញាតឲ្យវិញ្ញាណចូលវិញធ្វើឲ្យគេឈឺម្ដងទៀតហើយគេយល់ឃើញថាព្រះយើងមិនប្រកែគេបន្ទោសព្រះយើងទៀតក្នុងនាមយើងជាអ្នកគ្រីស្ទានដើរក្នុងអំណាចត្រូវបយល់ប្រាប់គេឲ្យច្បាស់រឿងហ្នឹងប្រាប់គេឲ្យច្បាស់រឿងហ្នឹងថាឥឡូវនេះអ្នកជាមែនមែនណាមកព្រះវិហារខ្ញុំខ្ញុំអធិដ្ឋានឲ្យអ្នកជាមែនណាប៉ុន្តែអ្នកឯងត្រូវទី1ប្រែចិត្តទទួលជឿលើព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទនៅខ្ជាប់ជួនជាមួយព្រះអធិដ្ឋានពេលនឹងហើយអ្នកឯងរក្សាការព្យាបាលនឹងឲ្យជាបើមិនចឹងទេទៅដល់ផ្ទះវិញបួងសួងសែនព្រេងទៀតវិញ្ញាណនឹងរោគផ្លូវឃើញឈឺធ្ងន់ជាងនៅពេលដែលជួបខ្ញុំទៅទៀតប្រាប់គេចឹងមិនមែនព្រះអង្គអត់មានបច្ចេកទេសគ្រប់គ្រាន់ព្យាបាលទេអេមែនមេរៀនថ្ងៃនេះតាក់ទងនឹងរឿងនឹងដែរមេរៀននេះខកពីនេះខ្លីណាស់ប៉ុន្តែស៊ីជម្រៅមែនទេអេមែនតើបងប្អូនត្រៀមបេះដូងទូអេមែនមានបងប្អូនខ្លះខលមកអូខេតើបងប្អូនត្រៀមចិត្តត្រៀមបេះដូងដើម្បីទទួលមេរៀនថ្ងៃនេះហើយនៅសវណ្ណកូនឯងយកមេរៀននេះទៅចែកចាយទៅល្អអត់ខ្ចោះណាស់មេរៀនថ្ងៃនេះអូខេកូនស្រីប៉ាយកមេរៀននេះទៅចែកចាយទៅកូនប្រុសកូនស្រីទាំងអស់អេមែនខ្ញុំយល់សប្តិឃើញស្រោចទឹកខ្លួនតែបែរជាដងស្រូវស្រោចខ្លួនអូខេហ្នឹងអត់អីទេអត់អីទេណាកុំឲ្យញ៉ាំអូកុំឲ្យស្លៀកពាក់ខោអាវគេកុំឲ្យសូកណាអេមែនសូមបងប្អូនសម្រុំចិត្តអធិដ្ឋានកូនប៉ាទាំងអស់គ្នាអេមែនហើយបងប្អូនអ្នកស្ដាប់សូមបងប្អូនសម្រុំចិត្តអធិដ្ឋានទាំងអស់គ្នាអេមែនលោកគ្រូសមុទ្រជាសម្រុំចិត្តអធិដ្ឋានអាបាព្រះបូវិតាដែលគង់នៅឋានសួគ៌ដ៏ខ្ពស់បំផុតអើយ
ប្រងហើយក្នុងព្រះនាមដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវអើយកូនត្រូវការប្រគុណទ្រង់កូនត្រូវការវិញ្ញាណក្នុងការចេះដឹងឥឡូវនេះសូមព្រះអង្គចាក់ព្រះពរទាំងមេសូមព្រះអង្គចាក់ព្រះវិញ្ញាណបរិសុទ្ធសូមព្រះអង្គចាក់ព្រេងតាំងឲ្យកូនទាំងអស់គ្នាឥឡូវនេះព្រមទាំងប្រទានវិញ្ញាណក្នុងការចេះដឹងឲ្យកូនទាំងអស់គ្នាឥឡូវនេះប្រយោជន៍ឲ្យកូនចេះយល់ហើយស្ដាប់តាមធ្វើតាមបំណងព្រះហឫទ័យនេះព្រះអាបាព្រះបិតាកូនអរព្រះគុណទ្រង់នៃសេចក្តីស្រឡាញ់មេត្តាករុណារបស់ទ្រង់ប្រងៃម្ដងទៀតគុណសូមអរព្រះគុណព្រះអង្គដែលព្រះអង្គបានចាក់ប្រេងមកលើកូនទាំងអស់គ្នាតាំងកូនទាំងអស់គ្នាជាបាវបំរើរបស់ទ្រង់ប្រងាយសូមឲ្យពន្លឺរបស់យើងរាល់គ្នាបានភ្លឺឡើងសម្រាប់នគរឋានសួគ៌របស់ព្រះអង្គភ្លឺដល់ផែនដីដែលជាងងឹតនេះប្រងាយសូមបំពេញឲ្យបន្ថែមគ្រប់ទាំងអ្វីៗដែលកូនម្នាក់ៗត្រូវការប្រយោជន៍ឲ្យនគរទ្រង់រីកចម្រើនអាបាព្រះបិតាកូនអរព្រះគុណទ្រង់នៅពេលនេះដែលព្រះអង្គគង់ជាមួយនឹងកូនដែលព្រះអង្គបំភ្លឺកូនដែលព្រះអង្គពង្រៀនកូនកូនអរព្រះគុណទ្រង់ក្នុងព្រះនាមដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ។ Amen. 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 សូមរងទៀនពោសូមរងទៀនពោសូមបងប្អូនបើក្នុងកូពីម៉ាកុសចំពូក8ម៉ាកុសចំពូក8បើបងប្អូនយល់សពឃើញគេឲ្យលុយបើសិនជាកូនព្រះឲ្យយោចោះបើសិនជាហោរាឲ្យយោចោះបើអ្នកដតីមិនស្គាល់កុំយោអូខេបើគេឲ្យខ្សែដៃខ្សែកចិញ្ចៀនកុំទទួលឲ្យសោះអ្នកថាគេថាខ្ញុំយោសពបានខ្សែកកូនប្រុសខ្ញុំយោសពឃើញចិញ្ចៀនកូនស្រីកុំយោឲ្យសោះអូខេមេរៀនថ្ងៃនេះក្លំអេមែនបងទៀនពោបងទៀនពោហើយមានអត្តន័យស៊ីជម្រៅខ្លាំងណាស់បើបងប្អូនអត់ដែលគេហៅថាអានប្រទេសបងប្អូនស្ដាប់មេរៀនថ្ងៃនេះនឹងជក់ចិត្តមែនទែនហើយពេលណាយើងអានក្នុងលក្ខណៈមួយផ្សេងអត់យល់ទេប៉ុន្តែបើមានបងប្អូនគេយល់ខាងឯពលឹងវិញ្ញាណគេពយល់បងប្អូនស៊ីជម្រៅភ្លឺស្អាតអរគុណបងកូពីម៉ាកុសចំពុក8ខ22សូមបើកទាំងអស់គ្នាសូមបើកទាំងអស់គ្នាអេមែនសូមប្រងទៀនពោប៉ាប៉ាអានជូនម៉ាកុសចំពុក8ខ22ហើយចាំមើលប៉ាប៉ាគ្រាន់តែអាននេះហើយប៉ាប៉ាចង់ដឹងថាកូនឯងយល់អត់ហើយក្រោយមកប៉ាប៉ាវេកញែកក្នុងឋានវិញ្ញាណតើកូនឯងយល់អត់អូខេម៉ាកុសចំពូក8ខ22ត្រង់ក៏យាងមកដល់ក្រុងបេតសៃដារួចមានគេនាំមនុស្សខ្វាក់ម្នាក់មកទូលអង្វរឲ្យត្រង់ពាល់គាត់ត្រង់ក៏ចាប់ដៃមនុស្សខ្វាក់នោះនាំចេញទៅក្រៅភូមិរួចស្ដោះដាក់ភ្នែកគាត់ហើយដាក់ព្រះហស្សលើអូខេព្រមទាំងសួរបើគាត់ឃើញអ្វីឬទេគាត់ក៏បើកភ្នែកឡើងទូឆ្លើយថាខ្ញុំឃើញមនុស្សដើរ
មើលទៅដូចជាដើមឈើនោះទ្រង់ដាក់ព្រះហស្ថលើភ្នែកគាត់ម្ដងទៀតប្រាប់ឲ្យងើបឡើងមើលស្រាប់តែភ្នែកគាត់បានភ្លឺឡើងឃើញច្បាស់ទាំងអស់ត្រង់ឲ្យគាត់ទៅផ្ទះវិញទាំងហាមថាកុំឲ្យចូលទៅក្នុងភូមិឬប្រាប់អ្នកណានៅក្នុងភូមិឡើយប៉ុណ្ណឹងមិនរៀនថ្ងៃហ្នឹងបងប្អូនយល់អីអត់បងប្អូនដែលមានព្រះវិញ្ញាណបោះសុតចាប់ដើមឆ្ងល់ហើយចាប់ដើមមើលឃើញខ្លះហើយអាមែនបបាទនឹងបញ្យលសូមប្រងទៀនប៉ុកត្រង់យើងមកដល់ក្រុងបេតសៃដាក្រុងបេតសៃដាជាក្រុងអីក្រុងបេតសៃដាជាទីក្រុងមួយពោពេញទៅដោយអ្នកដែលមិនជឿអូខេលោកគ្រូមែនបឿនយើងកំពុងសិក្សាក្នុងគម្ពីរម៉ាកុសជំពូក8ខ22មេរៀននេះសំខាន់ណាស់អរគុណព្រះអង្គបង្រៀនឲ្យកូនព្រះអង្គដើរក្នុងអំណាចហើយយល់តែយើងត្រូវអធិដ្ឋានរបៀបម៉េចតែយើងមានអាកប្បកិរិយារបៀបម៉េចតែយើងប្រាប់ឲ្យគេរក្សាការព្យាបាលរបៀបម៉េចស៊ីជម្រៅខ្លាំងណាស់មេរៀនថ្ងៃនេះដើម្បីយើងនឹងដើរក្នុងអំណាចអរគុណបងម៉ាកុសជំពូក8ខ22ត្រង់ក៏យាងមកដល់ក្រុងបិតសៃដាក្រុងបិតសៃដាគឺជាទីក្រុងមួយពោពេញទៅដោយមនុស្សដែលមិនជឿអូខេរួចមានគេនាំមនុស្សខ្វាក់មកទូលអង្វរគេនាំមនុស្សខ្វាក់មកទូលអង្វរមានន័យថាគេស្រេកឃ្លានក្នុងការព្យាបាលអូខេអ្នកដែលខ្វាក់ហ្នឹងមនុស្សដែលគេនាំមនុស្សខ្វាក់ហ្នឹងមកទូលអង្វរឲ្យត្រង់ពាល់គាត់ប៉ះគាត់អូខេអត់អធិដ្ឋាននេះប៉ះទីក្រុងបេតសៃដាមានគេនាំមនុស្សខ្វាក់មកដល់ឲ្យព្រះយេស៊ូវអធិដ្ឋានពលគាត់ញ៉េសូមមកផ្លេតអូខេបងទៀនប៉ុសូមអានម្ដងទៀតត្រង់ក៏យាងមកដល់ក្រុងបេតសៃដារួចមានគេនាំមនុស្សខ្វាក់ម្នាក់មកទូលង្វរឲ្យត្រង់ពលគាត់អរគុណបងអូខេទីក្រុងបេតសៃដាអត់មានអ្នកជឿមានមនុស្សអង្វរឲ្យព្រះអង្គពលអូខេខ23ត្រង់ក៏ចាប់ដៃមនុស្សខ្វាក់នោះនាំចេញទៅក្រៅភូមិសំនួរសួរថាហេតុអីព្រះយេស៊ូវនាំមនុស្សខ្វាក់នឹងចេញក្រៅភូមិពីព្រោះនៅទីក្រុងបេតសៃដាមិនមានអ្នកជឿទេហើយដូច្នេះហើយព្រះអង្គមិនអាចធ្វើការអស្ចារ្យបាននៅពេលដែលមានអ្នកដែលមិនជឿព្រះយេស៊ូវអង្គព្រះយេស៊ូវដូចក្នុងទីក្រុងបេតលេហឹមព្រះអង្គមានព្រះបន្ទូលថាម៉េចថាគេមិនទទួលហោរានៅក្នុងស្រុកទេព្រះអង្គមិនអាចធ្វើការអស្ចារ្យបានទេ
ហេតុអីមកពីគេអត់ទទួលហោរាអត់មានអ្នកជឿទីក្រុងបេតសៃដាដូចគ្នាហេតុអីព្រះអង្គកាន់ដៃមនុស្សខ្វាក់ចេញក្រៅភូមិពីព្រោះភូមិនឹងពោពេញទៅដោយមនុស្សដែលមិនជឿកន្លែងណាមនុស្សដែលមិនជឿព្រះអង្គមិនអាចធ្វើការអស្ចារ្យបានទេអង្គព្រះយេស៊ូវចំណែកបងប្អូនហើយនឹងខ្ញុំតែយើងគិតមិនពេញនៅពេលណាបងប្អូនទៅព្រះវិហារកន្លែងណាក៏ដោយភូមិណាស្រុកណាក៏ដោយបងប្អូនត្រូវញែកគេចេញមកបើសិនជាបងប្អូនកំពុងតែរួមសិក្ខាសាលាអ្នកគ្រីស្ទានឧទាហរណ៍មានម្នាក់ឈឺក្បាលណាបងប្អូននៅពីក្រោយខ្នងឃើញគេដាក់ដៃលើក្បាលអញ្ចឹងទៅដល់បងប្អូនខ្សឹបប្រាប់ថាលោកគ្រូខ្ញុំអាចអធិដ្ឋានអីបងឯងបាននេះព្រោះបងឯងឈឺក្បាលខ្លាំងហ្នឹងឥឡូវអធិដ្ឋានឲ្យខ្ញុំម្ដងអញ្ចឹងថាអត់ទេមកតាមខ្ញុំមកយើងត្រូវជលះគេឲ្យចេញឆ្ងាយបន្តិចប៉ុន្តែលោកគ្រូគេប្រជុំសិក្ខាសាលាអ្នកគ្រីស្ទានណាមែនប៉ុន្តែក្នុងសិក្ខាសាលាអ្នកគ្រីស្ទានតើប្រមាណអ្នកដែលគេជឿលើការប្រោះជាប្រមាណអ្នកយើងអត់ដឹងទេមែនទេហើយដូច្នេះយើងត្រូវដកហូតគេយើងត្រូវជលះគេយើងត្រូវញែកគេចេញមកបន្តិចមកមិនឆ្ងាយក៏ដោយក៏ញែកចេញបន្តិចមកដោយព្រះអង្គនាំមន្តដៃមនុស្សខ្វាក់នឹងចេញក្រៅស្រុកក្រៅភូមិអញ្ចឹងមូលហេតុអីពីព្រោះបិតសៃដាអត់មានអ្នកជឿទេទីក្រុងបេក្លេហឹមអត់មានអ្នកជឿលើហោរាទេព្រះអង្គមានព្រះសន្ថាទ្រង់មិនអាចធ្វើការអស្ចារ្យបានអង្គព្រះយេស៊ូវធ្វើគំរូឲ្យយើងមើលព្រះលើអស់ទាំងព្រះធ្វើជាគំរូឲ្យយើងមើលអូខេអញ្ចឹងមកថាបងប្អូនចូលក្នុងរូមក្នុងសិក្ខាសាលាក៏ដោយទៅភូមិទៅតំបន់ណាក៏ដោយពេលប៉ាប៉ាអធិដ្ឋានក៏ដោយបើសិនជាមានមនុស្សអត់ជឿនៅចិត្តប៉ាប៉ាប្រាប់ថាម៉េចមានម្នាក់អត់ជឿនៅចិត្តហ្នឹងសូមដកថយបន្តិចទៅអ្នកខ្លះគេថាគាត់ជាប្រពន្ធគ្រូកងវិលគាត់ជឿឬក៏គាត់ជាគ្រូកងវិលយូរហើយគាត់ជឿទេលោកគ្រូយើងថាម៉េចថាអូខេអញ្ចឹងនៅហ្នឹងហើយប៉ុន្តែពេលណាយើងអធិដ្ឋានយើងដឹងថាគេអត់ទទួលពរដោយសារមានអ្នកដែលមិនជឿព្រោះជួនកាលអ្នកដែលអត់ជឿហ្នឹងជាគ្រូកងវិលក៏ដោយជាប្រពន្ធគ្រូកងវិលក៏ដោយជាអ្នកចាស់ទុំក៏ដោយគេអត់ជឿប៉ុន្តែគេចង់នៅហ្នឹងគេចង់មើលតែព្រះអង្គធ្វើការអស្ចារ្យយ៉ាងម៉េចគេខានណាយកពេលវេលាមើលចឹងណាចាំទៅបងប្អូនកាម្ដងទៀតទីក្រុងបេតសៃដាអត់មានអ្នកជឿមានមនុស្សខ្វាក់មានមនុស្សម្នាក់ដឹកដៃមនុស្សខ្វាក់ឲ្យព្រះអង្គពាល់ព្រះអង្គនាំមនុស្សខ្វាក់នឹងចេញក្រៅភូមិបងប្អូនត្រូវធួរដូចគ្នាបងប្អូនត្រូវញែកអ្នកឈឺចេញមកបន្តិចនៅក្នុងព្រះវិហារក៏ដោយសិក្ខាសាលាអ្នកគ្រីស្ទានក៏ដោយនៅភូមិតំបន់ណាក៏ដោយនៅកន្លែងណាក៏ដោយប៉ុន្តែខ្ញុំពេលណាខ្ញុំទៅអធិដ្ឋានតាមផ្សារខ្ញុំមិនអាចញែកគេចេញទេខ្ញុំមានតែអង្វរគេទៀតអត់មានឱកាសដូចបងប្អូននៅស្រុកខ្មែរទេបងប្អូននៅស្រុកខ្មែរមានប្រៀបជាងលោកគ្រូឆ្ងាយណាស់ព្រោះគេឈឺគេចង់ជាច្រើននៅនេះរត់តាមគេពីព្រោះពេតវាថោក
អត់យល់ថ្លៃអត់យល់លុយអត់យល់អីហេតុដូច្នេះគេអត់សូវជឿលើការប្រោជាទេគេពឹងថ្នាំពេទ្យអាមែនតទៅទៀតបងប្អូនមើលឃើញការបោះសម្ដែងនៅគ្រាន់តែខ22 23មានការបោះសម្ដែងឲ្យព្រះអង្គពយល់លំអិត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 ដើម្បីឲ្យយើងធ្វើត្រូវបើបងប្អូនអត់មានការបោះសម្ដែងទេបងប្អូនមើលទៅធម្មតាសម្បានដល់ទៀតត្រង់ក៏យើងមកដល់ក្រុងបេតសាយដារួចមានគេនាំមនុស្សខ្វាក់មកទូលអង្វរមានថាមនុស្សនឹងគេចង់ជាអូខេទូលអង្វរឲ្យត្រង់ពាល់គាត់ឲ្យប៉ះត្រង់ក៏ចាប់ដៃមនុស្សខ្វាក់នោះនាំចេញទៅក្រៅភូមិនាំមនុស្សខ្វាក់ចេញទៅក្រៅញែកគេចេញពីកន្លែងដែលមានមនុស្សមិនជឿឲ្យនៅជាប់ជាមួយតែព្រះអង្គដែលព្រះអង្គមានសេចក្តីជំនឿមានការងាយស្រួលក្នុងការអធិដ្ឋានប្រោះជំងឺដេញអរៈដូចថ្ងៃមុនខ្ញុំដេញអរៈហើយខ្ញុំឃើញមានគេលូកដៃទៅប៉ះក្បាលថាអ្នកណាលូកដៃទៅប៉ះហ្នឹងដកដៃសិនមករឿងដែលយើងដាក់ដៃលើគេបងប្អូនណៃបើបងប្អូនមើលមិនឃើញទេប្រយ័ត្នអាហ្នឹងវាចូលបងប្អូនមានអំណាចក៏ដោយមិនអត់មិនមានក៏ដោយប្រយ័ត្នបើមានកូនព្រះអង្គមួយក៏ពោទិដ្ឋានហើយឲ្យគាត់ធ្វើទៅហើយយើងដកថយបន្តិចហើយយើងអធិដ្ឋានខាងក្រៅទៅអធិដ្ឋានរៀងខ្លួនទៅមិនបាច់ទៅខ្វាយមិនបាច់ទៅពាល់គាត់បន្ថែមទេមិនមែនយើងនាំគ្នាសកត់ច្រើនបណ្ណារៈនោះវាចេញទេឲ្យយល់ឲ្យច្បាស់អូខេត្រង់ក៏ចាប់ដៃមនុស្សខ្វាក់នោះនាំចេញទៅក្រៅភូមិហេតុអីដើម្បីដកហូតចេញពីសេចក្តីដែលមិនជឿបិតសៃដាអត់មានអ្នកជឿទេរួចស្ដោះដាក់ភ្នែកគាត់ក៏គ្រិចមិនលោកគ្រូស្ដោះដាក់ភ្នែកខ្ញុំប្រាប់ហោរារូបរាងកាយហោរាទាំងមូលពីក្បាលរហូតដល់ចុងជើងពោពេញទៅដោយព្រេងតាំងរបស់ព្រះណាបងប្អូនឃើញទឹកមាត់ព្រះអង្គក៏មានព្រេងតាំងដែរបងប្អូនមកដល់ប្រទេសទេគេបបអានទៀតអូខេជាពិសោមកព្រះអង្គទានពុំមកក្នុងព្រះនាមដ៏គុំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនទ្រង់ក៏ចាប់ដៃមនុស្សខ្វាក់នោះចេញទៅក្រៅភូមិរួចស្ដោះដាក់ភ្នែកគាត់បងប្អូនដែលលឺចាស់បុរាណណាដែលពីដើមឡើយបងប្អូនជាអ្នកពុទ្ធបរិស័ទទៅវត្តហើយឲ្យតានោះស្ដោះដាក់អរមានព្រេងតាំងរបស់វាប៉ុន្តែនេះខ្ញុំថារូបរាងកាយហោរារូបរាងកាយរបស់ព្រះជីអាវរបស់ព្រះអង្គក៏មានបច្ចេកស្ដានៅទឹកមាត់របស់ទ្រង់ក៏មានបច្ចេកស្ដានៅរូបរាងកាយទាំងអស់អញ្ចឹងបើពេលហោរាទៅណាមកណាពេលវិញ្ញាណហោរាគង់មានអង្គរៈការពារមិនខ្លាចគេសម្លាប់ទេខ្លាចមនុស្សនឹងជ្រើមទៅប៉ះហោរាទាំងអស់គ្នាហើយឲ្យហោរាធ្វើការមិនកើតព្រោះគេដឹងថាហោរាមានប្រេងតាំងនៅជាប់ខ្លួនអ្នកខ្លះទាំងដូចស្ត្រីធ្លាក់ឈាមអញ្ចឹងបើសិនជាខ្ញុំប៉ះគាត់គ្រាន់តែប៉ះតែជាគឺប៉ះជាមែនអូខេ
អង្គព្រះយេស៊ូវគឺពោពេញដោយព្រេងតាំងពីក្បាលរហូតដល់ចុងជើងអូខេរួចស្ដោះដាក់ព្រេងគាត់ហើយដាក់ព្រះហស្ថលើស្ដោះហើយដាក់ព្រះហស្ថលើភ្នែកអូខេព្រមទាំងសួរគាត់ឃើញអ្វីឬទេបងសួរពេលបងប្អូនអធិដ្ឋានដូចគេបងប្អូនដាក់ដៃហើយបងប្អូនធ្វើម៉េចសួរគេម៉េចហើយឃើញអីនៅព្រះយេស៊ូវបង្រៀនយើងឲ្យយើងចេះអធិដ្ឋានដែលមានប្រសិទ្ធភាពបំផុតដកហូតគេចេញពីកន្លែងដែលមានដែលគេមិនជឿមកកន្លែងសំរុំជាមួយនឹងយើងដែលជាអ្នកជឿទោះបីអ្នកដែលយើងអធិដ្ឋានឲ្យគេមិនជឿក៏ដោយប៉ុន្តែយើងជាអ្នកជឿហើយដូច្នេះយើងមានប្រៀបអូខេខ24គាត់ក៏ងើបភ្នែកឡើងទូឆ្លើយថាអ្នកដែលខ្វាក់ហ្នឹងងើបភ្នែកឡើងហើយនិយាយទៅកាន់ព្រះយេស៊ូវថាខ្ញុំឃើញមនុស្សដែរវ៉ាវមើលទៅដូចជាដើមឈើអាមិនទាន់ច្បាស់ទេចឹងហ៎អញ្ញាព្រះយេស៊ូវអធិដ្ឋានទី1កុំភ្លេចអង្គព្រះយេស៊ូវជាព្រះទទួលព្រេងតាំងពីព្រះបូវិតាព្រះអង្គអធិដ្ឋានម្ដងគេថាឃើញដូចមនុស្សដើរមនុស្សខ្វាក់គេថាឃើញដូចមនុស្សដើរប៉ុន្តែមើលទៅដូចជាដើមឈើមានន័យថាការដែលព្យាបាលនោះមិនទាន់បាន 100% ទេព្រះយេស៊ូវអធិដ្ឋានឲ្យគេម្ដងគេអត់ទាន់ជា 100% ទេអង្គព្រះយេស៊ូវមានន័យថាម៉េចមានថាព្រះយេស៊ូវអត់មានបច្ចេកទេសគ្រប់គ្រាន់នឹងប្រោះជំងឺឲ្យគេជាឬក៏យ៉ាងម៉េចមិនមែនទេដោយសារបុគ្គលដែលខ្វាក់ភ្នែកនឹងនៅក្នុងភូមិបិតសៃដានឹងវាយូរពេកពោពេញទៅដោយសេចក្តីមិនជឿរួមរិតខ្លាំងពេកដល់ចឹងទៅពេលព្រះអង្គអធិដ្ឋានឲ្យម្ដងអាវិញ្ញាណវាមិនទាន់ចេញអស់វាព្រោះវាមានវិញ្ញាណច្រើនពេកការទទួលរបស់បុគ្គលនឹងវាតិចដល់ចឹងទៅឃើញដូចមនុស្សដើរឃើញដូចដើមឈើមិនទាន់ឃើញស្រឡះបើសិនជាព្រះយេស៊ូវអធិដ្ឋាននៅភូមិបិតសៃដានឹងមនុស្សនឹងដឹងតែអត់ជាហើយដោយសារព្រះយេស៊ូវទ្រង់យល់ផែនការនឹងបងប្អូនដកហូតមនុស្សនឹងចេញពីកន្លែងមិនជឿមកខាងក្រៅហើយព្រះអង្គអធិដ្ឋានម្ដងហើយមិនទាន់ទទួលបាន 100% ទៀតទោះតែព្រះអង្គអធិដ្ឋានម្ដងទៀតព្រះយេស៊ូវអធិដ្ឋាន2ដងបងប្អូនដែលអានប្រទេសអត់អូអូខេសូមឆ្លើយប្រាប់ប៉ាផងអូខេសំអាងដងទៀតខ24គាត់ងើបភ្នែកឡើងទូឆ្លើយថាខ្ញុំឃើញមនុស្សដែរអូខេឃើញដូចសមោលព្រិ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 លប៉ុន្តែមនុស្សនឹងដូចជាដើមឈើមើលទៅដូចជាដើមឈើប៉ុន្តែជាជំហានទី1ក្នុងការបើកភ្នែកក្នុងការមើលឃើញហើយខ25នោះទ្រង់ដាក់ព្រះហស្ថលើភ្នែកគាត់ម្ដងទៀតព្រះយេស៊ូវអធិដ្ឋានឲ្យគេ2ដងមកចាំបងមិនប្រកែឬក៏យ៉ាងម៉េចបងមិនជាព្រះឬក៏យ៉ាងម៉េចមែនទេអឺមិនមែនទេគ
ឺអ្នកដែលទទួលនឹងអូខេគាត់នៅស្រុកបេតសៃដានឹងគឺពុះពេញទៅអ្នកមិនជឿណាដោយអ្នកវត្តអារាមដោយអ្នកអីមកឲ្យយើងអធិដ្ឋានភាកច្រើនម្ដងមិនជាដាច់2ដងមិនជាឬអ្នកខ្លះរហូតទៅតែ3ដងអូខេខ25នៅត្រង់ដាក់ប្រហោះលើភ្នែកគាត់ម្ដងទៀតប្រាប់ឲ្យងើបឡើងមើលព្រះអង្គប្រាប់គេ2ដងងើបឡើងមើលអូខេស្រាប់តែភ្នែកគាត់ភ្លឺឡើងអព្រះយេស៊ូវអធិដ្ឋាន2ដងស្រាប់តែភ្នែកគាត់បានភ្លឺឡើងឃើញច្បាស់ទាំងអស់ឃើញច្បាស់ទាំងអស់ឃើញច្បាស់ទាំងអស់អេមែនអញ្ចឹងបើថានៅពេលណាបុគ្គលដែលឈឺនឹងរស់នៅក្នុងសង្គមដែលអត់ឈឺហើយគេរត់មករោព្រះរត់មករោព្រះវិហារយើងអធិដ្ឋានឲ្យមិនប្រកាសថាម្ដងជាទេជួនកាល2ដងជួនកាល3ដងប៉ុន្តែនឹងជាអេមែនហើយហើយហើយសូមបងប្អូនរងចាំស្ដាប់លទ្ធផលដែលព្រះអង្គព្រានប្រដៅខហ្នឹងបើអត់មានអ្នកដើរក្នុងវិញ្ញាណបញ្យលបងប្អូនទេបងប្អូនអានទៅអត់យល់ទេឥឡូវនេះខ្ញុំប្រាប់បងប្អូនខ25 26ជាប់គ្នានោះត្រង់ដាក់ព្រះហស្តលើភ្នែកម្ដងទៀតប្រាប់ឲ្យងើបឡើងមើលស្រាប់តែភ្នែកគាត់បានភ្លឺឡើងឃើញច្បាស់ទាំងអស់ខ26ជាខមានសារៈសំខាន់ខ្លាំងណាស់បញ្យលឲ្យយើងរក្សាសេចក្តីការជានឹងដែលព្រះអង្គជាបានឲ្យធ្វើម៉េចឲ្យជារហូតមើលណាត្រង់ឲ្យគាត់ទៅផ្ទះវិញអូខេទាំងហាមថាព្រះអង្គហាមអីកុំឲ្យចូលទៅក្នុងភូមិព្រះអង្គថាទៅផ្ទះទៅប៉ុន្តែកុំចូលក្នុងភូមិនឹងមូលហេតុអីហេតុអីព្រះអង្គហាមចឹងកុំចូលទៅក្នុងភូមិឬប្រាប់អ្នកណានៅក្នុងភូមិឡើយហេតុអីហេតុអីព្រះអង្គមិនឲ្យធ្វើឲ្យខ្ញុំធ្វើទីម្ដងចឹងមូលហេតុអីមូលហេតុអីមិនឲ្យខ្ញុំទៅចូលទៅក្នុងភូមិហ្នឹងភូមិឈ្មោះអីបេតសៃដាហេតុអីព្រះអង្គអត់មានបញ្យលអីទេព្រះអង្គក៏ប្រាប់ថាចឹងមិនថាពេលណាព្រះអង្គមានព្រះបន្ទូលក៏ស្ដាប់ទៅបើអត់ស្ដាប់ទេគឺខ្វាក់វិញមូលហេតុអីខ្វាក់វិញបេតសៃដាពោពេញទៅដោយរបស់ដែលមិនជឿពោពេញដោយមនុស្សដែលមិនជឿត្រង់ឲ្យគាត់ទៅផ្ទះទាំងហាមថាកុំឲ្យចូលទៅក្នុងភូមិអេមែនខ្លាចឆ្លងការមិនជឿអេមែនឬប្រាប់អ្នកណានៅក្នុងភូមិនោះឡើយពេលណាយើងទៅនិយាយប្រាប់ជាមួយអ្នកអត់ជឿអូតើព្រះយេស៊ូវមានម្នាក់នោះមានម្នាក់នោះមានគេដាក់ដៃគេស្ដោះទឹកមាត់គាត់ដាក់លើភ្នែកខ្ញុំហើយតែអញ្ចឹងទៅខ្ញុំម្ដងឃើញដូចដើមឈើតែអ្នកភូមិនឹងនិយាយថាម៉េចទៅបុគ្គលគេអត់ជឿផងហើយដល់គាត់ដាក់ដៃលើខ្ញុំម្ដងទៀតគាត់ថាឲ្យខ្ញុំបើកភ្នែកខ្ញុំបើកភ្នែកមើលភ្លឺឃើញភូមិអ្នកគេអត់ជឿគេថាម៉េចវិញឆ្លងច្បាស់ជាគេនិយាយថាឯងឈួតហើយហើយយើងបាក់ទឹកចិត្តស្រឹប
ភ្នែកដែលយើងភ្លឺខ្វាក់វិញពេលណាបងប្អូនជឿហើយកុំបែរត្រឡប់ទៅរកអ្នកដែលមិនជឿពេលណាបងប្អូនជឿហើយកុំត្រឡប់រកអំពើបាបទៀតបងប្អូនជឿពីព្រោះបងប្អូនជឿជឿពីព្រោះបងប្អូនជឿរក្សាសេចក្តីជំនឿរហូតបងប្អូនជារហូតបោះបង់សេចក្តីជំនឿរោគានឹងអាចត្រឡប់មកវិញគ្រប់ពេលវេលានេះជាមេរៀនសំខាន់ណាស់ដែលបងប្អូនជាអ្នកដើរក្នុងអំណាចត្រូវពន្យល់ប្រាប់គេអ្នកខ្លះគេមកព្រះវិហារចឹងទៅគេជាឧទាហរណ៍គេជួយចកេះអធិដ្ឋានមួយដងនេះមួយចាំពីរដងមួយដងពឹបគេជាគេលោតគេរំគេដើរអរគុណលោកគ្រូដាក់ម្លាយ5រៀល5ដុល្លារហើយគេទៅមើលពេទ្យនៅវៀតណាមទៅមើលពេទ្យនៅស្រុកថៃគេទៅមើលពេទ្យនៅម៉ាឡេគេទៅមើលពេទ្យសហរដ្ឋអាមេរិកទៅមើលពេទ្យនៅអូស្ត្រាលីអស់33,000មិនងជាប្រមាណនេះដល់មកដល់កូនប្រអងអធិដ្ឋានតែម្ដងពឹបបាត់ពឹបសុបាយចិត្តដល់ដាក់ងាយ5ដុល្លារដល់ទៅដល់ផ្ទះវិញអូដេកលក់ស្រួលដល់ហើយព្រលឹមឡើងឈឺថែមទៀតហេតុអីទី1អត់ដឹងគុណទី2ទៅកន្លែងដែលខ្មាំងសត្រូវវាយលុកផ្ដល់ឱកាសឲ្យខ្មាំងសត្រូវវាយលុកទាល់តែគាត់ឈឺខ្លាំងវិញមិនត្រឹមតែចោតប្រកាន់ទេអាចជេរប្រមាថទៀតថាព្រះនឹងមិនល្អទេព្រះហៀនឹងមិនកើតទេខ្ញុំឈឺហើយប៉ុន្តែមកដល់ផ្ទះឈឺវិញគឺអត់យល់មិនតិចសោះប៉ុន្តែតួនាទីយើងជាអ្នកដើរក្នុងអំណាចបញ្យល់ប្រាប់គេកន្លែងនឹងឲ្យច្បាស់មែនទែនបើសិនជាណៃទៅផ្ទះវិញបើណៃមិនស្ដាប់បង្គាប់ព្រះទេឈឺវិញកុំបន្ទោសថាព្រះមិនប្រកែកសោះបញ្យល់ប្រាប់គេពេលណាជាហើយពេលណាជាហើយអធិដ្ឋានថ្វាយខ្លួនធ្វើបុណ្យជំនួយទឹកទទួលព្រះវិញ្ញាណបរិសុទ្ធខ្ជាប់ជួនជាមួយនឹងព្រះឲ្យមានពោពេញទៅដោយសេចក្តីជំនឿដើម្បីរក្សាការនឹងអូខេអ្នកខ្លះថាទៅពេទ្យអស់20,000ដុល្លារក៏ហ៊ានដែរច្បាស់ហើយមានម្នាក់នោះអស់ប្រមាណ35,000ហើយគេកាត់ថ្ងៃឲ្យងាប់ទៀតឲ្យស្លាប់ទៀតដល់កូនព្រះអង្គអធិដ្ឋានឲ្យជាលោតរងដងវាយ10រៀល10ដុល្លារដល់ទៅដល់ផ្ទះយប់ឡើងឈឺទៀតឈឺខ្លាំងអូយអូយឈឺជាងអាមុនទៀតពីព្រោះវិញ្ញាណវាហៅគ្នាវាកាច7អ្នក7ក្បាលមកចូលបន្ថែមធ្វើទុកបុកម្នេញហើយឈឺខ្លាំងទៅខ្លាំងទៅអ្នកខ្លះអាចស្លាប់ក៏មានដែរមួយរំពេចនោះអរៈវយោទៅវាអត់ឲ្យឱកាសអត់ឲ្យឱកាសអត់ឲ្យឱកាសទៀតទេហើយដូច្នេះបងប្អូនអ្នកឈឺហើយតួនាទីនេះគឺជាតួនាទីបងប្អូនជាអ្នកគ្រីស្ទៀនដើរក្នុងអំណាចទៅពយល់ប្រាប់គេអូខេដោយប្រងហាមចឹងបងថាទៅផ្ទះវិញទៅទាំងហាមថាកុំឲ្យចូលទៅក្នុងភូមិឬប្រាប់អ្នកណានៅក្នុងភូមិឡើយ
ពីព្រោះភូមិហ្នឹងមិនមែនជាភូមិអ្នកជឿភូមិហ្នឹងពោពេញទៅដោយវិញ្ញាណអារក្សអាសោចនិយាយប្រាប់គេគេសោចចំអកដាក់យើងទទួលតាមណាតាមតិចផលុកខ្វាក់វិញបើសិនជាផ្ទះគាត់នៅក្នុងភូមិហ្នឹងគាត់អត់ត្រូវទៅផ្ទះវិញទេគាត់ច្បាស់ជាបើសិនជាទៅមែនគឺខ្វាក់វិញបងទៀនពោសវណ្ណបងទៀនពោនេះជាមេរៀនព្រះយេស៊ូមានព្រះបន្ទូលផ្ទាល់មាត់អេមែនឲ្យយើងណែនាំគេណាព្រះអង្គអត់ក្បោះក្បាយដោយលោកគ្រូទេព្រះអង្គគាត់ថាកុំទៅភូមិហ្នឹងពីព្រោះហេតុអីព្រះអង្គជម្លៀសគេចេញពីភូមិហ្នឹងមកដើម្បីអធិដ្ឋានពីព្រោះភូមិហ្នឹងពោពេញតែដោយសេចក្តីមិនជឿបើព្រះអង្គអធិដ្ឋាននៅពេលនោះក៏គេមិនទទួលការជាដែរអ្នកខ្លះឆ្ងល់ប៉ាប៉ាខ្ញុំទៅអធិដ្ឋានឲ្យគេហេតុអីគេមិនជាចឹងហេតុផលនេះជាហេតុផលមួយដែលនាំឲ្យគេមិនជាពេលគាត់ណែអធិដ្ឋានតើមានអ្នកមិនជឿនៅនឹងអត់តើមានគេអ្នកដែលកំពុងតែសើចចំអកនៅក្បែរអត់ដកគេចេញបន្តិចមកថាខ្ញុំចង់ទីឋានឲ្យអ្នកជាការស្រាច់បាត់អូខេហើយមានម្នាក់គេសួរគេថាបើសិនជាខ្ញុំជាមនុស្សប្រុសហើយកូនស្រីគេនៅនឹងគេឈឺដេកគេទេក្នុងបន្ទប់ហើយយើងហាមឪពុកម្ដាយគេកុំឲ្យចូលមិនកើតមែនទេមិនមែនទេឲ្យគេដកថយបន្តិចកុំគេនៅក្បែរកុំឲ្យគេប៉ះគេនៅឈោមើឈោទៅប៉ុន្តែកុំឲ្យគេប៉ះឲ្យគេនៅឆ្ងាយបន្តិចថាសុំទោសទុកឲ្យខ្ញុំអធិដ្ឋានឲ្យប៉ុន្តែបងប្អូនឪពុកម្ដាយណាដែលបងប្អូនជាអ្នកមិនជឿសុំឃ្លាតឆ្ងាយបន្តិចទៅដើម្បីឲ្យខ្ញុំមានឱកាសអធិដ្ឋានឲ្យគាត់ផងឃើញទេអញ្ចឹងមិនថានៅពេលណាដែលមានអ្នកអត់ជឿនៅក្បែរបងប្អូនមិនដេញតែមួយទេបងប្អូនត្រូវដេញមនុស្ស2នាក់ឯងបើគេ3នាក់នៅក្បែរពួកអរិយសាមគ្គីគ្នាភ្នែកបងប្អូនមើលមិនឃើញថាគេកំពុងតែសាមគ្គីគ្នាទេមែនបងប្អូនមានអំណាចមែនក៏ប៉ុន្តែគេកំពុងសាមគ្គីគ្នាហើយដែលបងប្អូនទុនខ្សោយផងខ្វះសេចក្តីជំនឿទៀតតើអធិដ្ឋានឲ្យគេទៀតអត់យល់ច្បាស់ទៀតច្បាស់ជារដេប្រដប់ហើយអញ្ចឹងមិនពេលខ្លះប៉ប៉ាកូនតើអធិដ្ឋានឲ្យគេម្ដងពីរដង3ដងគេអត់ជាមូលហេតុនេះឯងមកពីយើងអត់បានយកមនុស្សនោះបុគ្គលនោះចេញមកកន្លែង2នាក់ដើម្បីយើងអធិដ្ឋានឲ្យយើងឲ្យមានប្រសិទ្ធភាពឲ្យប្រងអាចធ្វើការបានអេមែនរឿងទី1ដែលយើងអធិដ្ឋានឲ្យគេមិនជាគឺមើលខ្លួនឯងសិនប៉ុន្តែភាគច្រើនមិនមែនយើងទេអូខេដែលយើងតើអធិដ្ឋានឲ្យគេដែលយើងមានគេហៅប្រលឹងដែលយើងល្អក់ហ្នឹងប្រជេស្ដាព្រះអង្គមិនបានចេញទៅប៉ះគេទោះបីជាប្រជេស្ដាព្រះអង្គមិនបានចេញទៅប៉ះគេឲ្យជាក៏ដោយប៉ុន្តែមានអំណាចក្នុងនាមអាចប្រោះឲ្យគេជាដែរនៅតែមានសង្ឃឹមដដែលអញ្ចឹងបើថាភាកច្រើនមិនមែនបុគ្គលដែលអធិដ្ឋានទេហេតុអីខ្ញុំហ៊ាននិយាយអញ្ចឹងពីព្រោះខ្ញុំអាចនាំមនុស្សដែលគេមិនជឿម្នាក់ទៅអធិដ្ឋានឲ្យមនុស្សម្នាក់ដែលគេអត់ជឿដូចគ្នាប៉ុន្តែប្រើអំណាចជាការពិតយើងប្រើពេលវេលាយូរជាការពិត
គេអាចចុងបញ្ចប់គេអាចទទួលការព្យាបាលពីព្រោះអំណាចនៅក្នុងនាមអូខេរឿងហ្នឹងបងប្អូនយល់ហើយភាកច្រើនមិនមែនដោយសារអ្នកដែលអធិដ្ឋានទេភាកច្រើនគឺដោយសារអ្នកដែលគេទទួលការប្រោះជំងឺឬក៏បរិវេណគេហ្នឹងណាអ្នកខ្លះមានខ្សែដៃខ្សែចង្កេះខ្សែកថាខ្សែអីជួនកាលជាតែមកផ្លេកទេយើងកាលវាបិឆោតអរៈវាបិឆោតបងប្អូនវាបិឆោតវាធ្វើថាអន់ឈឺវាធ្វើតែកិច្ចពួនមកផ្លេកទេហើយយើងអណាស់អណាស់អថាម៉េចអូដាក់តែម្ដងជាគេត្រឡប់ទៅផ្ទះវិញគេឈឺថែមទៀតហើយបងប្អូនលេងឃើញមុខគេហើយព្រោះហេតុអីប្រមូលភ្លេចប្រាប់ថាម៉េចភ្លេចប្រាប់ថាឲ្យគេកុំប៉ះពាល់អំពើបាបទៀតកុំឲ្យប្រលប់ប្រឡាក់ជាមួយនឹងសេចក្តីមិនជឿទៀតគេជីហើយសុំគេភ្លាមអញ្ចឹងបើប៉ាប៉ាប្រាប់អីគ្រប់ព្រះវិហារទាំងអស់ឲ្យមានកន្លែងធ្វើបន់ជាមួយទឹកមូលហេតុអីមូលហេតុនឹងឯងឲ្យគេជីរហូតឲ្យគេជាប់រហូតជាមួយនឹងព្រះថ្វាយខ្លួនភ្លាមថ្វាយខ្លួនហើយធ្វើបន់ជាមួយទឹកឲ្យគេភ្លាមទៅគេថាខ្ញុំបានយកកៅអៅមកទេអត់អីទេផ្លាស់ទៅខ្ញុំមានកៅអៅសកួរត្រៀមសំលៀកបំពាក់ទុកឲ្យគេនាំព្រលឹងវិញ្ញាណទៅឋានសួគ៌មានសារៈសំខាន់ណាស់ព្រះវិហារដែលមានបាសាំងទឹកជាមួយទឹកមានពោហើយកុំរងចាំគេរៀនព្រះអង្គមានព្រះបន្ទូលថាធ្វើបន់ជាមួយទឹកឲ្យហើយហើយបង្រៀនគេមានបង្រៀនគេហើយធ្វើបន់ជាមួយទឹកនេះម៉ាថាយ28ជំពូក28ចុងខអាចចុងទំព័របងប្អូនយកទៅអានទៅធ្វើបន់ជាមួយទឹកហើយថ្វាយខ្លួនហើយធ្វើបន់ជាមួយទឹកហើយបិណ្ឌបង្រៀនគេក្រោយកុំធ្វើដូចព្រះវិហាររាល់ថ្ងៃភាកច្រើនបង្រៀនគេហើយបន្តធ្វើបន់ជាមួយទឹកវាផ្ទុយពីព្រះបន្ទូលរបស់ព្រះអូខេដោយអ្នកគំរាវដែលហ្វីលីបទៅជួបអ្នកគំរាវគេអានកាពីអេសាយចឹងទៅអត់យល់អីសោះហ្វីលីបសួរថាយល់អត់មិនយល់ទេបើអត់មានអ្នកប្រាប់ហ្នឹងហើយឲ្យរទេះអូខេរទេះយឺតតិចឲ្យហ្វីលីបឡើងមកឡើងមកនិយាយគ្នាតាក់ទងនឹងរឿងអីបន់ជាមួយទឹកថ្វាយខ្លួនដល់យ៉ាងទៅអ្នកគំរាវក៏លេចឃើញនោះណទឹកតើមានអីហាមឃាត់មិនឲ្យខ្ញុំធ្វើបន់ជាមួយទឹកបានភីលីបថាអត់មានទេចង់ធ្វើបន់ជាមួយទឹកខ្ញុំនៅនឹងស្រាប់ហើយធ្វើទៅចាំមិនថាក្នុងរយៈដែលធ្វើដំណើរហ្នឹងអ្នកគំរាវហ្នឹងអ្នកគំរាវហ្នឹងកុំភ្លេចគាត់មានបុណ្យស័ក្តិខ្ពស់នៅក្រោមស្ដេចស្រីបន្តិចទេមានន័យថាគាត់ជាអ្នកចិត្តដឹងខ្ពស់គាត់ចេះអសរសាស្ត្រខ្ពស់គាត់មិនមែនល្ងង់ទេគ្រប់គ្រងប្រទេសអេត្យូពីទាំងមូលឃើញទេហើយគាត់ថានោះណោទឹកគាត់មានរងចាំតែអូទៅបល្ល័ង្កខ្ញុំទៅណាទឹកនោះស្អាតល្អនៅនេះនៅទីរហោឋាននេះវាក៏ខ្វក់វាមានភពវាមានដីហើយដូច្នេះហើយខ្ញុំចង់ឲ្យបល្ល័ង្កខ្លួនប្រានខ្ញុំទេគាត់មាននិយាយចឹងទេគាត់ថានោះណោទឹកឲ្យតែមានទឹកធ្វើបន់ជាមួយទឹកបានហើយនោះណោទឹកអាមែនហើយដូច្នេះព្រះវិហារទាំងអស់កូនប៉ាប៉ាទាំងអស់ស្ដាប់ព្រះវិហារកូនឯងទាំងអស់គ្នាត្រូវមានកន្លែងធ្វើបន់ជាមួយទឹក
ថាអត់លុយប៉ាសុំព្រះកុំសុំប៉ាគាត់ណៃហាមាត់មើលនិយាយជាមួយព្រះអង្គមើលអាងអីស៊ូប៉ាអាងអីស៊ូប៉ាចុះព្រះទុកព្រះអង្គទុកចោលទៅអីកុំរំលងព្រះឲ្យសោះនិយាយទៅកាន់ព្រះទៅអូខេនិយាយទៅកាន់ព្រះទៅអូខេអូខេលោកគ្រូម្ដាយក្មេងខ្ញុំមានជំងឺខ្វាក់ភ្នែកអូខេកូនឯងត្រូវទៅឋានទៅងាប់មួយចំហៀងខ្លួនលើសឈាមអូខេមិនរាយរ៉ាប់ទេអូខេវាស្วมនឹងតិចលោកគ្រូហើយហ្នឹងមែនអធិដ្ឋានទៅហ្នឹងហើយហើយសູ້គាត់មើលគាត់បួងសួងអីខ្លះមុននឹងគាត់ពិការហ្នឹងមុនគាត់ខ្វាក់ភ្នែកហ្នឹងហើយបើយើងអធិដ្ឋានឲ្យហើយបើចិត្តគាត់រឹងរូសយើងចង់ឲ្យគាត់ជារឿងយើងប៉ុន្តែសູ້ថាគាត់ហ្នឹងចង់ឲ្យយើងអធិដ្ឋានអត់ចាំថាលក្ខណៈនេះតើតើយើងស្រីឃ្លានក្នុងការឈាបើយើងទទួលពរ 100% ដោយមនុស្សនាំមនុស្សខ្វាក់មកទូលង្វរដល់ទ្រង់ឲ្យខ្ពលគាត់ទូលង្វរមានន័យថាចង់ជាកូនព្រះអង្គខ្លះខ្ញុំមនិតគាត់ណាកូនស្រីខ្ញុំជួនកាលគាត់ទៅផ្ទះគេហើយគេបដិសេធទៀតគាត់ចង់គាត់ធ្វើដំណើរពីភ្នំពេញទៅដល់ដូចខាងដូចកំពង់ឆ្នាំងតាណាខ្ញុំអត់ដឹងទេខ្ញុំភ្លេចទៅទៅដល់ផ្ទះហើយមុខក៏គេមិនចង់មើលផងថាខ្ញុំមកនេះដើម្បីជួយអធិដ្ឋានដើម្បីឲ្យគាត់បានជាគេមិនទាំងរយៈពេលទៀតប៉ុន្តែអ្វីដែលគាត់ខំប្រឹងធ្វើដំណើរគាត់បានពោដូចគ្នាបើចង់និយាយថាអ្នកដែលក៏អត់ស្រេកឃ្លានមិនបាច់ខាតពេលវេលាទេខ្ញុំប្រាប់ម្ដងទៀតអ្នកដែលគេអត់ស្រេកឃ្លានកុំចំណាយពេលវេលាអីហេតុអីព្រោះគេអត់ជាទេគេនឹងមិនជាទេហើយគេនឹងមើលងាយដល់ប្រជាស្ដាប្រអងទៀតអ្នកខ្លះបខំគេដើម្បីយើងបានទីឋានខ្ញុំថាអត់ទេកុំបខំគេអ្នកខ្លះថាធ្វើចាំមើលព្រះវាយ៉ាងម៉េចអត់ជាទេអត់ជាទេហើយក្រោយមកទៀតគេថាឃើញទេប្រាប់ឯតាវាអធិដ្ឋានចឹងមានយាយជាគេមើងងាយដល់ពិជាស្ដាព្រះអង្គទៀតគេមានទុះធ្ងន់ចំពោះព្រះអង្គទៀតអេមែនអង្គទៀតបងចឹងមកថាឲ្យគេស្រេកឃ្លានអ្នកដែលនាំមនុស្សខ្វាក់មកគេទូលអង្វរឃើញទេដោយមានកូនប៉ាមិញថាម្ដាយក្មេកខ្ញុំឈឺតើម្ដាយភ្នែកតើម្ដាយក្មេកហ្នឹងចង់ជាអត់អាយើងកូនប្រសាអាណិតគាត់ខ្លាំងណាស់ព្រោះយើងមានព្រះវិញ្ញាណបោះសុតយើងក្ដួលយើងអាណិតយើងក្ដួលយើងអាណិតយើងចង់ឲ្យគាត់ជាណាស់យើងចង់ខ្លួនយើងនេះប៉ាយើងមិនអ្នកឈឺណាគេអ្នកឈឺតើគេចង់ខ្ញុំជឿ 100% ថាគាត់ចង់ជាការពិតប៉ុន្តែតើគាត់ចង់ឲ្យព្រះយេស៊ូវពាល់គាត់អត់ដល់យើងនាមប្រើនាមព្រះយេស៊ូវថាអឺអីទេសុខសប្បាយទេមីងនឹងមកធ្វើស្អីទេណាត្រឡប់ទៅវិញទៅភាចាន់គេនិយាយចឹងអាដេកលើកតេលហ្នឹងខ្មាស់
ឬនាងព្រះយេស៊ូវអៀនខ្មាស់សិតតែវិញ្ញាណវាទុំនៅក្នុងរូបរាងកាយហ្នឹងដើម្បីបដិសេធប្រពោព្រះអង្គស្ដាប់បាននេះបងប្អូនទទួលយកបានអត់ស្រីឃ្លានបើគេមិនស្រីឃ្លានទេរឿងមួយដែលគេខលមករឿងមករយយើងមុនជាហេតុផលល្អហើយប៉ុន្តែបញ្ហាចែកភាគច្រើនណាបញ្ហាអ្នកមួយស្គាល់អ្នកមួយស្គាល់អ្នកមួយស្គាល់អ្នកមួយដល់យ៉ាងទៅអាអ្នកស្គាល់តតហ្នឹងអាអ្នកទាំងអាអ្នកឈឺខ្លួនគេនឹងអត់ទាំងដឹងរឿងផងឧទាហរណ៍ណាហើយខ្ញុំថាអ្នកគ្រូអ្នកគ្រូនាំខ្ញុំចង់នាំអ្នកគ្រូតើអធិដ្ឋានឲ្យគេអ្នកគ្រូយល់ឃើញថាអូហើយគេចង់ជីហើយហើយគេចង់ហើយព្រោះមានគេមកអង្វរហើយអ្នកអង្វរជាអ្នកគ្រីស្ទៀនហើយឃើញអ្នកគ្រូដើរក្នុងអំណាចអញ្ចឹងអ្នកគ្រូអ្នកគ្រូខ្ញុំចង់ឲ្យអ្នកគ្រូតើអធិដ្ឋានឲ្យគាត់មែនទេដល់ទៅដល់នោះសួរថាខ្ញុំមកដល់ហើយតើខ្ញុំធ្វើអីកើតមកទៅខ្ញុំមកអធិដ្ឋានណាឲ្យមកម្នាក់នេះហៅខ្ញុំមកអធិដ្ឋានពេលហ្នឹងបងប្អូនជម្រាបលាគេទៅហើយទៅវិញទៅហើយប្រាប់ថាព្រះអង្គទានពរភាគច្រើននេះរឿងច្រើនណាស់កើតអញ្ចឹងកើតឡើងមានរឿងអញ្ចឹងកើតឡើងច្រើនណាស់អេមែនអរគុណបងអរលោកគ្រូឲ្យខ្ញុំអានក្នុងកូពីកិច្ចការជំពូក9ខ40អូខេអានកូពីកិច្ចការជំពូក9ខ40អូខេបងទានពរលោកគ្រូក្នុងព្រះនាមនិងព្រះគុណរបស់ពុំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទកិច្ចការជំពូក9ខ40បងទានពរសម្បានជូនតែពេត្រុសបណ្ដេញគេទៅក្រៅទាំងអស់ក៏លុតជង្គង់អធិដ្ឋានរួចគាត់បែរខ្លួនទៅឯរូបបុគ្គលនោះនិយាយថាទេបើថាហើយចូលនាងក្រោកឡើងនាងក៏បើកភ្នែកឃើញពេត្រុសរួចឡើងអង្គុយហេតុអីពេត្រុសដេញគេចេញគេអត់ជឿដោយរឿងព្រះយេស៊ូវចឹងព្រះយេស៊ូវទៅប្រោះកូនក្មេងដែលស្លាប់ប៉ុនព្រះអង្គថាដេកលក់ដល់យ៉ាងទៅស្រីស្រីគេនៅជុំវិញពួកពលបរិវារហ្នឹងបងប្អូនគេហ្នឹងគេសើចគេយំគេសើចគេយំហ្នឹងដល់ឮព្រះអង្គថាកូននឹងមិនស្លាប់ណាដេកតាគេចាប់ផ្ដើមសើចគេចាប់ផ្ដើមរិះគន់ព្រះអង្គថាចេញទៅចេញទៅបងដេញគេចេញដូចគ្នាទុកឪពុកនឹងម្ដាយដែលកំពុងតែស្រីឃ្លានចង់ឃើញកូនហ្នឹងជាចង់ឃើញកូននឹងរស់ឡើងវិញព្រះអង្គបន្ទាបបញ្ហាព្រះអង្គថាកូននឹងមិនស្លាប់ទេដេកលក់តាពេលណាកូននឹងដេកពេលណាយើងដាស់វាឆាប់ក្រោកពេលណាព្រះអង្គមានព្រះបន្ទូលថាកូននឹងស្លាប់មានការផលពិបាកនឹងដាស់មកវិញហើយដូច្នេះព្រះអង្គបន្ទាបបញ្ហាព្រះអង្គថាកូននឹងដេកទីដូចពេត្រុសចឹងតែពេត្រុសបណ្ដេញគេទៅក្រៅទាំងអស់ដេញអ្នកណាដេញអ្នកដែលមិនជឿហើយលុតជង្គង់អធិដ្ឋានអពុទ្ធឃើញញែកបុគ្គលនឹងចេញជំពីអ្នកដែលមិនជឿឧទាហរណ៍មនុស្សនឹងស្លាប់ឬក៏មនុស្សនឹងដេកនឹងកតេលយើងមិនអាចញែកគេចេញយើងមិនអាចលីសាយមនុស្សទៅក្រៅទេមែនទេយើងត្រូវឲ្យមនុស្សដែលនៅព័ទ្ធជុំវិញនឹងចេញវិញធ្វើម៉េចឲ្យមនុស្សនឹងញែកចេញឃ្លាតឆ្ងាយពីអ្វីៗដែលមិនជឿអាចអូទាញអាចមានការផលពិបាកក្នុងការអធិដ្ឋាន
ខ្ញុំថាពេត្រុសលុតជង្គង់បើមុនលុតជង្គង់លោកពេត្រុសបណ្ដេញគេទៅក្រៅទាំងអស់ដើម្បីមានការងាយស្រួលក្នុងការអធិដ្ឋានឲ្យព្រះអង្គឆ្លើយតបមែនលុតជង្គង់អធិដ្ឋានឲ្យគេក្រោកឡើងអង្គុយបងប្អូនឃើញទេដូចជំនាន់ព្រះយេស៊ូវដូចគ្នាព្រះយេស៊ូវបានដេញអ្នកដែលស្ត្រីមេម៉ាយមេម៉ាយឬក៏អ្នកដែលនៅភូមិផងរបងជាមួយដែលគេយំគេសោកហ្នឹងចេញទៅកូននឹងមិនស្លាប់ទេវាដេកតាគេសើចចំអកឲ្យព្រះអង្គព្រះអង្គថាចេញទៅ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 ចេញចេញចេញទៅចេញទៅបើសិនជាពួកគេនោះនឹងព្រះអង្គមិនអាចធ្វើការអស្ចារ្យបានទេព្រះយេស៊ូវស្ដាប់ខ្ញុំស្ដាប់ស្ដាប់ស្ដាប់អង្គព្រះយេស៊ូវបើសិនជាអង្គព្រះយេស៊ូវមិនអាចធ្វើការអស្ចារ្យបានតើបងប្អូនជាអ្នកណាហ៊ានអះអាងថានឹងធ្វើបានព្រះបង្រៀនយើងឲ្យយើងដើរតាមទ្រង់ហើយព្រះអង្គមានគំរូច្រើនណាស់គំរូច្រើនណាស់ឲ្យយើងញែកអ្នកដែលឈឺនឹងចេញពីអ្នកដែលមិនជឿទី1ហើយយើងអធិដ្ឋានទៅហើយពេលណាគេជាហើយប្រាប់គេថាកុំវិលត្រឡប់ទៅភូមិនឹងវិញកុំទៅវិលរោអ្នកដែលមិនជឿកុំវិលត្រឡប់អំពើបាបថ្វាយខ្លួនធ្វើបុណ្យជ្រមុជទឹកខ្ជាប់ខ្ជួនជាមួយនឹងព្រះបិណ្ឌការព្យាបាលនឹងវិធិដ្ឋេបើមិនចឹងទេឈឺវិញមិនស្រួលស្លាប់ទៀតអាមែនអរគុណព្រះអង្គនៃព្រះបន្ទូលទ្រង់ក្នុងកូពីកិច្ចការជំពូក9គេខ្ញុំកត់ទុកបង្រៀនបងប្អូនថ្ងៃក្រោយទៀតមានគំរូច្រើនណាស់នេះមែនដូចខ្ញុំនិយាយចឹងមានគំរូច្រើនណាស់ប៉ុន្តែបងប្អូនអានបងប្អូនអត់ជុលនេះមែនអរគុណព្រះអង្គតើច្បាស់ហើយនៅថ្ងៃនេះមេរៀនថ្ងៃនេះអូខេតើច្បាស់ហើយនៅតើភ្លឺបន្តិចហើយឬនៅបើបងប្អូនអធិដ្ឋានឲ្យគេមិនជាបងប្អូនសួរទៅមូលហេតុអីតើមកពីខ្ញុំភាកច្រើនមិនមែនមកពីខ្ញុំទេមកពីអ្នកដែលឈឺហ្នឹងតើទីមួយគេស្រេកឃ្លានអត់បើគេមិនស្រេកឃ្លានទេច្បាស់គេមិនជឿទេបើគេអត់ស្រេកឃ្លានទេមិនបាច់បង្ខំគេទេថាប្រងទៀនពោខ្ញុំទៅវិញហើយទោះបីបងប្អូនធ្វើដំណើរ2ម៉ោងឬក៏3ម៉ោងក៏ដោយកុំឲ្យខាតពេលវេលាកុំឲ្យសាំញ៉ាំដើម្បីកុំឲ្យគេមានបាបជាមួយព្រះអង្គរឹតតែជ្រើទៅជ្រើទៅជ្រើទៅពេលណាទៅដល់នោះមើលទៅគេអត់ស្រីគ្រីក្នុងការអធិដ្ឋានប្រោះជំងឺទេអញ្ចឹងខ្ញុំត្រឡប់ទៅវិញហើយសូមព្រះអង្គប្រទានពរទៅផ្ទះណាដែលគេស្វាគមន៍បើគេមិនស្វាគមន៍ទេយកពោមកវិញមកហើយជាជុះអាវសំលៀកបំពាក់យើងអស់កុំឲ្យជាប់អវិញ្ញាណនឹងមកជាប់ជាមួយប្រងឲ្យយើងអីរលាស់អាវកុំឲ្យមានធូលីណានៅជាប់មានន័យថាម៉េចថាកុំឲ្យមានអំពើបាបណាមកតាមយើងឲ្យសោះកុំឲ្យមានវិញ្ញាណណាតោងយើងឲ្យសោះអេមែនប៉ាអ្នកខ្លះគេចង់ជឿតែបើឲ្យគេទទួលជឿគេមិនជឿទេអាហ្នឹងគេជឿគេចង់ជឿតែមួយភ្លេតទេគុណអូខេបើអ្នកខ្លះគេចង់ជឿហើយគេអត់ចង់ទទួលជឿថាអត់អីទេឥឡូវចង់ជឿអត់
ហើយជឿថាព្រះយេស៊ូវព្យាបាលអត់ខ្លួនឯងត្រូវសួរគេអញ្ចឹងអាហ្នឹងយើងមានឱកាសដាំក្របពូជឃើញទេលឹមឡងខ្ញុំនឹងអធិដ្ឋានដាក់ព្រេងឲ្យបន្តិចទៀតខ្ញុំនឹងចប់កម្មវិធីហើយខ្ញុំនឹងតាក់ទងលឹមឡងចាំនឹងអធិដ្ឋានដាក់ព្រេងតាំងដាក់ព្រេងចាក់ព្រេងតាំងក្នុងព្រេងឲ្យអូខេអរគុណបងពេលណាគេថាខ្ញុំចង់ជាប៉ុន្តែខ្ញុំអត់ចង់ជឿលើព្រះយេស៊ូវទេយើងត្រូវសួរគេវិញថាតើអ្នកឯងជឿថាព្រះយេស៊ូវប្រោះឲ្យជាអត់បើគេថាជឿបងប្អូនអធិដ្ឋានទៅបើបងប្អូនបើជឿថាព្រះយេស៊ូវប្រោះឲ្យជាហើយតើចង់តាមព្រះយេស៊ូវអត់បើគេថាអត់ទេអត់អីទេត្រឡប់ទៅផ្ទះចុះហើយប្រាប់គេថាបើសិនជាឈឺវិញកុំបន្ទោសខ្ញុំហើយកុំបន្ទោសព្រះខ្ញុំជាពិសេសដែលព្យាបាលអ្នកឯងប៉ុន្តែហេតុអីយើងធ្វើពីព្រោះយើងមានឱកាសដាំក្របពូជនៅពេលហ្នឹងហើយក្របពូជហ្នឹងបើសិនជាដុះក្នុងបេះដូងល្អនៅក្នុងចិត្តល្អនៅក្នុងដីល្អនឹងបង្កើតផលផ្លែថ្ងៃក្រោយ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 យើងអត់ដឹងពេលណាទេជួនកាលមួយសប្តាហ៍មួយខែមួយឆ្នាំ10ឆ្នាំយើងអត់ដឹងទេប៉ុន្តែមានក្របពូជដុះរួចដាំរួចហើយហើយព្រះអង្គនឹងស្រោចទឹកថ្ងៃណាមួយទៀតគេឈឺទៀតគេនឹកឃើញថាមានព្រះយេស៊ូវព្យាបាលគេហេតុអីយើងពង្រើកន្តើយហេតុអីយើងលក់ស្រែលក់ស្រូវលក់ដីលក់ចំការលក់ឡានលក់វីឡាដើម្បីទៅព្យាបាលបើសិនជាមានអង្គនោះដែលព្យាបាលខ្ញុំជាខ្ញុំថាការដែលយើងដាំក្របពូជមានសារៈសំខាន់ណាស់អូខេបើគេចង់ជាបើគេអត់ចង់ជឿព្រះយេស៊ូវអីទេប៉ិនសួរគេសិនសួរថាជឿព្រះយេស៊ូវបើអត់ចង់ជឿព្រះយេស៊ូវប៉ុន្តែអ្នកឯងជឿថាព្រះយេស៊ូវនោះព្យាបាលអ្នកឯងអត់ចាំផ្លេចបងប្អូនបងប្អូនទៀតបងរៀបផ្លំតិចខ្ញុំអធិដ្ឋានឲ្យអ្នកស្រីឃ្លៀន2នាក់មានជំងឺឬដងបានម្នាក់ធ្លាក់ឈាមជាង1ខែអធិដ្ឋាន2ដងជាដាច់វ៉ាវមកពីគេស្រីឃ្លៀនចង់ជាអាមែនពេលណាយើងស្រីឃ្លៀនចង់ជាយាយគេជាអរគុណបងសម្រាប់ការនឹងមកពីអ្វីនោះណាមានន័យថាម៉េចសម្រាប់ការនឹងមកពីអ្វីអត់យល់ទេកូនអូខេចាំផ្លេតអង្គព្រោះប៉ាប៉ាវាថ្លង់នឹងអាឡានឈូសតកហ្នឹងប៉ាព្រះយេស៊ូវយើងមករោមអស់អ្នកណាដែលឈឺអូខេត្រឹមត្រូវអ្នកណាដែលឈឺអ្នកណាចង់ស្គាល់អ្នកណាស្រីឃ្លៀនព្រះអង្គយាងមករកគេនឹងឯងហើយបើយើងអត់ចង់ស្វែងរកព្រះទេព្រះអង្គថាអត់អីទេមិនបាច់ទេអូខេកិច្ចការចម្ពោះ9ខ40អាមែនបងទៀនពោស្រីធំបងទៀនពោអូខេតបបាត់ហើយអូខេសូមបងទៀនពោព្រមបន្តិចទីនេះខ្ញុំមានការណាត់ជាមួយនឹងបងប្អូនយើងខ្លះខ្ញុំត្រូវអធិដ្ឋានឥឡូវនេះអធិដ្ឋានដាក់ប្រេង
អូលីវបងប្អូនមានប្រេងដែរបងប្អូនយកចេញទៅតិចទៀតខ្ញុំនៅអធិដ្ឋានឲ្យដែរហើយខ្ញុំនៅអធិដ្ឋានចាក់ប្រេងតាំងឲ្យម្នាក់នៅខាង California នៅខាងសហរដ្ឋអាមេរិកដែរខ្ញុំបានណាត់គ្នាហើយហើយជិះខ្ទង់កន្លះម៉ោងទៅ1ម៉ោងទៀតអរគុណព្រះអង្គបន្តខ្ញុំសួរបងប្អូនតើមេរៀនថ្ងៃនេះច្បាស់ហើយជក់ចិត្តហើយឬនៅឃើញឯខកូពីខ្លីទេប៉ុន្តែបង្រៀនគ្រប់សពបែបយ៉ាងទាំងអស់ទី1ព្រះអង្គបញ្យលថាទីតាំងអាម៉ាថាយ33អូខេចាំមើលប៉ាប៉ាអានម៉ាថាយចំពុក3ខ3ដែរព្រះអង្គទៀនពូកូនម៉ាថាយចំពុក3ខ3គ្រីនយូហានគាត់មកគ្រីនយូហានបាត់ជីគាត់មកនៅក្នុងទីរហោស្ថានស្រុកយូដាកំពុងតែប្រកាសថាចូលឲ្យប្រើចិត្តចុះត្បិតនគរឋានសួគ៌ដល់ហើយគឺពីអ្នកនោះហើយដែលហោរ៉ាអេសាយបានទាយថាមានសំឡេងមនុស្សម្នាក់កំពុងតែស្រែកក្នុងទីរហោស្ថានថាចូលរៀបចំផ្លូវទទួលព្រះអម្ចាស់ចូលតម្រង់ផ្លូវទូចថ្វាយត្រង់អូខេជាខកូពីផ្សាយដំណឹងល្អអេមែនអត់តាក់ទងនឹងអ្វីដែលប៉ាប៉ាបង្រៀនទេបងប្អូនបង្រៀនតកតងនឹងរឿងប្រុសជំងឺអរគុណបងតកតងនឹងរឿងតាយើងត្រូវដកហូតមនុស្សឲ្យចេញពីកន្លែងដែលគេមិនជឿមកកន្លែងឆ្ងាយបន្តិចបើសិនជាបុគ្គលនឹងមិនអាចចេញមកបានទេយើងត្រូវដេញមនុស្សដែលនៅជុំវិញនឹងអ្នកដែលមិនជឿនឹងឲ្យចេញឆ្ងាយទៅអេមែនហើយបន្ទាប់មកយើងអធិដ្ឋានឲ្យគេវាព្រោះបុគ្គលនឹងស្រេកឃ្លានយើងអធិដ្ឋានឲ្យគេនឹងទទួលការព្យាបាលបន្ទាប់គេជាហើយអូខេជួនកាលយើងត្រូវអធិដ្ឋានម្ដងឬក៏ពីរដងឬក៏បីដងប៉ុន្តែកុំឲ្យសាំមានន័យថាមិនថាអត់ទេហត់ថាលោកគ្រូនេះអធិដ្ឋានឲ្យគាត់ហើយស្អែកឡើងដូចមិញហ្នឹងលោកនៅមិនស្ងៀមតរោឲ្យអ្នកគ្រូផាសុកមីណាតរោឲ្យអ្នកគ្រូនេះអ្នកគ្រូនោះអធិដ្ឋានឲ្យទៀតមូលហេតុអីគាត់ណាយើងធ្វើអញ្ចឹងយើងបាត់បង់សេចក្តីជំនឿហើយយើងអាចឈឺវិញគាត់ណាធ្វើអញ្ចឹងនេះនៅអត់សុខនៅអត់ស្ងៀមបើសិនជាអ្នកគ្រូផាសុងមានអធិដ្ឋានអីវិជាហើយបើអ្នកគ្រូបតីអធិដ្ឋានអីវិជាហើយបើលោកគ្រូមើលមានអធិដ្ឋានវិជាលោកគ្រូវ៉ាន់ណូលោកគ្រូណាក៏ដោយឲ្យតែមានព្រះវិញ្ញាណបោះសុតអ្នកណាដែលគេមានព្រះវិញ្ញាណបោះសុតអធិដ្ឋាននោះគេជាហើយហើយបងប្អូនប្រៀបធៀបលោកគ្រូធំលោកគ្រូទូចបងប្អូនកំពុងតែបំបត្តិព្រះជេស្តាព្រះអង្គបំបត្តិនាមព្រះអង្គចាស់ព្រះយេស៊ូគ្រីស្ទហើយបើបងប្អូនសរសើរលោកគ្រូឬក៏អ្នកគ្រូមួយណាបងប្អូនកំពុងតែវង្វេងហើយអត់យល់ព្រះជេស្តាព្រះអង្គសោះភ្ញាក់រលឹកឡើងបងប្អូនព្រះវិញ្ញាណបរិសុទ្ធជាអ្នកព្យាបាលអូខេអ្នកណាដែលមានព្រះវិញ្ញាណបរិសុទ្ធអាចធ្វើការបានហើយបើគាត់អធិដ្ឋានឲ្យហើយមិនបាច់រូបប៉ាប៉ាអធិដ្ឋានឲ្យទេហេតុអីពីព្រោះប៉ាប៉ាជឿថាគាត់មានព្រះវិញ្ញាណបរិសុទ្ធគាត់អាចធ្វើការអស្ចារ្យបានហើយរងចាំពី3អាទិត្យទៀតទៅបើសិនជាការងារនឹងមិនសម្រេចទៀតទេមិនធូរស្បើយទេចាំយើងអធិដ្ឋានម្ដងទៀតកុំឲ្យប្រដាក់គ្នាអធិដ្ឋានរាល់ថ្ងៃសេចក្តីជំនឿបងប្អូនអើយណាកុំអាមែនកុំប្រដាក់គ្នាអធិដ្ឋានសម្រាប់អធិដ្ឋានប្រុសជំងឺដេញអរៈនេះតកតងនឹងសេចក្តីជំនឿខ្លាំងណាស់បើបងប្អូនប្រដាក់គ្នាអធិដ្ឋានមនុស្សនឹងឈឺវិញ
ហើយអាចធ្ងន់ទៀតព្រោះសេចក្តីជំនឿតែហត់ថាអធិដ្ឋានមួយលោកគ្រូមកមានណាអូជាលោកគ្រូសុបាយចិត្តណាប៉ុន្តែលាក់អត់ប្រាប់គ្រូហ្នឹងឯងស្អែកឡើងមិនស្អែកទេចុងកាថ្ងៃជាមួយគ្នាក៏មានដែរខលទៅអ្នកគ្រូមួយនោះអ្នកគ្រូនោះគ្រូម្ដាយខ្ញុំគាត់ឈឺធ្ងន់ណាស់ទៅឋានអីផងហើយទៅមកទៅឋានហើយសោះហ្នឹងគាត់ឈឺនេះគាត់ឈឺនោះគាត់ឈឺនេះគាត់ឈឺនោះរាយរ៉ាប្រាប់អស់ហើយគាត់ឲ្យយើងនិយាយចឹងចេញពីមាត់ណាគឺបាត់បង់សេចក្តីជំនឿហើយការទៅឋានកន្លងមកជាសាអត់ការអូខេអូខេនោះណានិយាយថាលោកគ្រូចុះបើសិនអធិដ្ឋានឲ្យពួកគាត់ប៉ុន្តែអធិដ្ឋានមិនជាមកពីអ្វីអូខេមករឿងច្រើនណាស់ទី1ក៏អត់ស្រេកឃ្លានអត់ជាទេក៏អត់ជឿអត់ជាទេក៏អត់ស្រេកឃ្លានក្នុងការព្យាបាលក៏អត់ជាទេបើក៏អត់ជឿក៏អត់ជាទេបើគាត់មានរូបព្រះបើគាត់នៅស្រឡាញ់ព្រះខ្លាំងខ្លាយក៏អត់ជាទេរឿងច្រើនណាស់ដែលធ្វើឲ្យមនុស្សមិនជឿរឿងច្រើនណាស់ដែលធ្វើឲ្យមនុស្សមិនជឿបើទី1បើគាត់អត់ស្រេកឃ្លានទេមិនបែរទៅឋានឯគាត់ទេហើយបើគាត់អត់ជឿទេមិនបែរទៅឋានឯគាត់ទេហើយបើសិនជាគាត់ថាព្រះនេះក៏ខ្ញុំជឿព្រះនោះក៏ខ្ញុំជឿមិនបែរទៅឋានឯគាត់ទេផ្សាយដំណឹងល្អវិញថាមានតែព្រះតែមួយទេអូខេតើបងប្អូនអាចទទួលយកបានអត់មេរៀនថ្ងៃនេះតើមានសំណួរបន្ថែមអត់ទាក់ទងនឹងរឿងហ្នឹងអេមែនបងនាំឲ្យបងប្អូនធំធាត់ខាងឲ្យពលឹងវិញ្ញាណមែនទែនថ្ងៃនេះចឹងមកថាព្រះវិហារណាដែលគាត់អត់មានសេចក្តីជំនឿពេលណាបងប្អូនតើអធិដ្ឋាននៅព្រះវិហារហ្នឹងបងប្អូនត្រៀមចិត្តត្រៀមបេះដូងឲ្យទៅគឺមិនបានជាទាំងអស់គ្នាទេអេមែនសូមប្រងទានពរសូមប្រងទានពរសូមប្រងទានពរបន្ថែមក្នុងព្រះនាមលោកពូមផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទខ្ញុំនឹងបញ្ចប់មេរៀននេះប៉ុណ្ណឹងហើយបន្តមកខ្ញុំបន្តភ្លាមមួយរំពេចនេះដើម្បីនិយាយលេងជាមួយនឹងបងប្អូនអូខេពីព្រោះមានការអធិដ្ឋានហើយក៏មានការចាក់ប្រេងតាំងដែរហើយក៏មានពេលនឹងប្រោះជំងឺស្របគ្នានឹងដែរសូមព្រះអង្គប្រទានពរសូមបងប្អូនប្រកបដោយព្រះពរនិងព្រះគុណនៃព្រះបន្តិចទៀតយើងនឹងជួបគ្នាក្នុងព្រះនាមដ៏ពូមផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនអេមែនកាពីលូកាចំពុក8:49-59លូកាចំពុក8:49-56អូខេចាំយកអានសូមប្រងទានពរដល់លោកគ្រូបន្តិចទៀតយើងជួបគ្នាអូខេអ្នកដែលគេចង់ចេះភាសាដតីតាមដានមែនតើពេលប៉ាប៉ាអធិដ្ឋានចាក់ប្រេងតាំងឲ្យគេទទួលដែរទៅអធិដ្ឋានតាមទៅនឹងបានចេះដូចគ្នាពេលប៉ាប៉ាអធិដ្ឋានដាក់ចាក់ប្រេងតាំងឲ្យប្រេងអូលីវអធិដ្ឋានដែរទៅទទួលដែរទៅអេមែនសូមបងប្អូនប្រកបដោយព្រះពរនិងព្រះគុណនៃព្រះទីទៀតជួបគ្នាអូខេបងទៀនពរ